ព្រះអង្គប្រោនាគឺជាបារមីនៃឌួងព្រលឹងនិរិទ្ធដែលមានមេត្រោនៅលើព្រះពុទ្ធអង្គព្រមទាំងមានតួអង្គព្រមទាំងអង្គប្រោនាគជាច្រើនអង្គផ្សេងៗដែលមានឈ្មោះ
ព្រមទាំងព្រះនាមដែលខ្មែរយើងនិយមហៅថាព្រះពុទ្ធប្រកនាគព្រះអង្គប្រកនាគឬព្រះផ្សេងផ្សេងទៀតដែលគេតែងតែធ្វើរូបសំណាក់ព្រមទាំងទុកជាការគោរពបូជាតាមទីកន្លែងនានាជុំវិញទឹកដីនគរខ្មែររបស់យើងតាំងពីសម័យបុរាណមកម្ល៉េះបារមីព្រះអង្គប្រកនាគត្រូវបានប្រជាជនខ្មែរព្រមទាំងមនុស្សម្នាជាច្រើនមានការគោរពកោតខ្លាចព្រោះគេជឿថាបារមីមានឫទ្ធិអំណាចអាចជួយព្រមទាំងសង្គ្រោះដល់មនុស្សនានាដែលមានទុក្ខលំបាកព្រមទាំងសម្រាប់ជាការបន់ស្រន់ពុទ្ធិថ្វាយព្រមទាំងបួងសួងសុំសេចក្តីសុខចម្រើនដល់ពួកគេបានទៀតផងហេតុយ៉ាងនេះហើយទើបប្រជាជនខ្មែរនិងមនុស្សទាំងអស់មានការគោរពជឿលើបារមីព្រះអង្គប្រកនាគជាច្រើនហូរហែមកបើយើងសង្កេតឃើញយើងនឹងអាចសម្លឹងមើលទៅនាសម័យបុរាណដែលគេបានចារនិងឆ្លាក់រូបព្រះពុទ្ធបដិមាព្រះពុទ្ធប្រកនាគឬព្រះអង្គប្រកនាគនៅតាមជញ្ជាំងប្រាសាទព្រមទាំងទីកន្លែងសក្ការៈបូជាជាច្រើននិងមានការសាងសង់ប្រាសាទជាច្រើនកន្លែងជុំវិញទឹកដីនគរខ្មែរព្រមទាំងបានរក្សានិងទុកជាចម្លាក់វត្ថុដ៏មានប្រជាប្រិយភាពព្រមទាំងអំណាចយ៉ាងខ្លាំងដោយមាននាគប្រកជួនកាល3ជួនកាល5ជួនកាល7និងជួលកាមាននាគប្រករហូតទៅដល់9ក៏មាននាគប្រកទាំងអស់នោះសត្វតែជានាគអំណាចនៃធម្មពលស្ដេចនាគព្រមទាំងមហិទ្ធិឫទ្ធិស្ដេចនាគរាជបុរាណខ្មែរដែលគេជឿថាជាស្ដេចនាគដែលរក្សានូវសិលកុសលព្រមទាំងមាននៅអំណាចបារមីជាខ្លាំងក្នុងការតាមថែរក្សាព្រមទាំងជ្រកកោនក្រមលុកព្រះធម៌ព្រមទាំងមាននៅរិទ្ធិបារមីជួយសង្គ្រោះសន្តោសប្រោសប្រណីដល់មនុស្សលោកទាំងពួងជាកូនជាចៅដែលកាលសម័យនោះនាគរាជគឺជាស្ដេចនៃដែនដីនគរខ្មែរដែលមានប្រវត្តិតាំងពីយូរលង់ណាស់មកហើយស្ដេចនាគរាជត្រូវបានជាស្ដេចដែលគេគោរពបូជានិងមានជំនឿហើយស្ដេចនាគរាជនេះឯងគឺជាអំណាចតំណាងទឹកដីនៃភាពត្រជាក់ត្រជុំសព្វដំរមនីហើយនៅតាមទីប្រាសាទទាំងអស់នោះគេតែងតែឆ្លាក់និងធ្វើរូបបដិមាព្រះពុទ្ធប្រកនាគឬព្រះអង្គប្រកនាគនេះទុកដង្កល់ជាការគោរពបូជាបន់ស្រន់ដល់មនុស្សទូទៅនិងប្រជានរាជខ្មែរចំនួនដើមដើម្បីឲ្យស្គាល់ឲ្យយល់និងបានដឹងពីអំណាចនិងឥទ្ធិពលរបស់ចម្លាក់ខ្មែរព្រមទាំងវប្បធម៌បុរាណដែលគេមានការគោរពកោតស្ញប់ស្ញែងព្រមទាំងជំនឿអរូបិយដើមរបស់ខ្មែរទៅលើដួងវិញ្ញាណបារមីប្រលឹងហើយអ្នកដែលបានមកបន់ស្រន់តែងតែនិយាយដូចគ្នាថាគេបានសំលៀបសំជ័យនិងសំសេចក្តីសុខចម្រើនក៏បានសម្រេចតាមបំណងប្រាថ្នាមែនជាពិសេសគេសំឲ្យសម្រេចនៅក្នុងភារកិច្ចព្រមទាំងសេចក្តីសុខចម្រើនសុវត្ថិភាពដូច្នេះគេជឿថាការបន់ស្រន់ទៅលើព្រះពុទ្ធប្រកនាគឬព្រះអង្គប្រកនាគដែលជាបដិមាខ្មែរបុរាណនៅតាមតំបន់ទីសក្ការៈនានាគឺជាការដែលគោរពទៅដល់ព្រះបារមីព្រម